ដើម្បីមានសុខភាពល្អយើងត្រូវចេះសម្អាតកាយឲ្យបានស្អាតហើយបើយើងនៅផ្ទះសបែងក៏យើងត្រូវបោសសម្អាតផ្ទះសបែងយើងឲ្យបានស្អាតដែរទើបវាមានសេរីសុខស្ដីយ៉ាងជីវិតរបស់យើងចិត្តរបស់យើងក៏ត្រូវការសម្អាតដែរទើបចិត្តហ្នឹងវាមានសេរីសុខស្ដីអញ្ចឹងវិធីសាស្ត្រសម្អាតចិត្តហ្នឹងវាមានច្រើនរបៀបតាំងពីតិចរហូតដល់ច្រើនទៅតាំងពីដេញកំចាត់អាភាពកំណាញ់តាមរយៈការចេះជួយសង្គ្រោះការតាមរយៈការផ្ដល់សេចក្តីស្រឡាញ់ដល់អ្នកដទៃហ្នឹងមានរបស់របរអីអាចចែករំលែកឲ្យអ្នកដទៃបានសុខដោយសារយើងក៏យើងជួយចែករំលែកទៅពីព្រោះអាកំណាញ់ហ្នឹងជាមេរោគជាគ្រឿងសៅមងជាសម្រាមនៅក្នុងចិត្តហើយតាមរយៈការរក្សាសិលរក្សាសិលហ្នឹងគឺថាការចម្រើននៅមេត្តាផ្ដល់សេចក្តីសុខដល់អ្នកដទៃមិនសម្លាប់មិនបៀតបៀនមិនលួចមិនឆក់មិនប្រន់ប្រមិនលួចកូនប្រពន្ធអ្នកដទៃមិនកុហកបោកប្រាស់អ្នកដទៃឯងគឺថាចិត្តនឹងព្យាយាមយើងនឹងព្យាយាមសម្អាតចិត្តនឹងតាមរយៈការផ្ដល់សេចក្តីស្រឡាញ់ឃើញអ្នកដទៃនឹងចង់យើងក៏ចង់បានសុខគេក៏ចង់បានសុខគេក៏ចង់ថែរក្សាទ្រព្យសម្បត្តិគេយើងក៏ចង់ថែរក្សាទ្រព្យសម្បត្តិយើងគេស្រឡាញ់ប្រពន្ធកូនគេយើងក៏ស្រឡាញ់ប្រពន្ធកូនអញ្ចឹងយើងអត់ធ្វើអំពើអីអាក្រក់បៀតបៀនអ្នកដទៃទេយើងប្រៀបធៀបបំណងរបស់យើងទៅអ្នកដទៃអញ្ចឹងរហូតដល់ការសម្អាតចិត្តពោះជាងនឹងគឺការព្យាយាមចម្រើននៅសតិបញ្ញាស្មារតីមានមេត្តាករណាមិនចាប់កំហុសមិនមួម៉ៅមិនក្តៅក្រហាយមានខន្តីមានអត់ធន់មានសតិស្មារតីគ្រប់គ្រាន់ហើយមានការចម្រើនសមាធិតាំងចិត្តឲ្យស្ងប់ដើម្បីកុំឲ្យចិត្តនឹងវារវើរវាយច្រើនមនុស្សយើងកើតទុកច្រើននឹងដោយសារយើងល្ងើល្ងាយច្រើនពេកគិតតែប្រេះប្រដាស់គិតរឿងចំណែនគេស្អប់គេគិតរឿងនេះរឿងនោះគិតស្ដាយក្រោយគិតរឿងបារម្ភពេករឿងដែលមិនទាន់មកដល់អញ្ចឹងចិត្តនឹងវាស្មុគស្មាញច្រើនអញ្ចឹងដើម្បីឲ្យចិត្តនឹងបានស្ងប់ដើម្បីយើងបោសសម្អាតអាសម្រាមនៅក្នុងចិត្តនឹងតើយើងចេះធ្វើសមាធិបដោតចិត្តឲ្យនឹងទៅលើអ្វីមួយអញ្ចឹងទៅទៅលើដង្ហើមចេញដង្ហើមចូលទៅលើការផ្សាយមេត្តាចិត្តអញ្ចឹងចិត្តនឹងវាផ្ដោតទៅលើរឿងមួយឯងអញ្ចឹងចិត្តនឹងវានឹងវាអត់អសេមសាមច្រើនទេហើយរហូតដល់មានបញ្ញាចេះទទួលស្គាល់ការពិតនៃជីវិតរឿងល្អរឿងអាក្រក់កើតឡើងក្នុងជីវិតយើងមិនសូវជាការទុកខ្លាំងឯងពីព្រោះយើងដឹងថាជីវិតនឹងវាមានរឿងល្អខ្លះឬមិនល្អខ្លះអញ្ចឹងជារឿងធម្មតាអញ្ចឹងវិធីសាស្ត្រការសម្អាតចិត្តនឹងវាមានច្រើនរបៀបណាយើងអាចទៅសែកគប់អ្នកដែលមានគុណធម៌ហ្នឹងយើងក៏អាចឆ្លងគុណធម៌ដែរហើយយើងស្ដាប់ទៅយើងយកមកពិចារណាហើយយើងយកមកប្រតិបត្តិតាមរយៈការធ្វើចេះបរិច្ចាគជួយសង្គ្រោះលះបង់អាការកំណាញ់នឹងការតាមរយៈការរក្សាសិលផ្ដល់សេចក្តីសុខដល់អ្នកដទៃហើយនឹងការរីកតាមរយៈការចម្រើនសមាធិនិងបញ្ញាដែលដេញសារជាតិអកអក្រក់ជាតិពុលពីក្នុងចិត្តទៅយើងបានសេចក្តីសុខច្រើនណាស់អរគុណច្រើន